យណាហាងសាក់រស់ស៊ីបានមានភ្ញៀវច្រើនណាស់នេះ ណាមួយអញមានសំណាងដែរហ្នឹងណាហើយអញមានជាងសាក់ទឹកដៃស្អាតស្អាតហើយឯងមិនដែរហាងឯងមានភ្ញៀវច្រើនអត់ មួយរយៈនេះវ៉ាហាងឥឡូវជាងជាងគោពេកឥឡូវស្ងាត់ឈឹងហ្មងអត់សូវមានភ្ញៀវចាក់ដូចមុនទេឥឡូវ អត់អីទេចឹងហាងអញឥឡូវជាងក៏ច្រើនណាស់ចាំអញឲ្យអាប្អូនអញប្រាប់តិចនេះខ្លះដើម្បីរកភ្ញៀវ អរគុណច្រើនណាស់ចឹងចាំឲ្យបងប្អូនឯងប្រាប់តិចនិចខ្លះមកដើម្បីឲ្យមានភ្ញៀវច្រើនដូចមុនព្រោះឥឡូវជាងនៅនោះកោហ៎ យ៉ាប៉ុណ្ណាបងនិយាយគ្នាតិចមកយ៉ាស្អែកអូនឯងទៅកន្លែងហាងសៅប្រាប់តិចនិចពីវិធីសាក់ឲ្យរកភ្ញៀវឲ្យវាផង តិចនិចរបស់ហាងយើងយកទៅប្រាប់គេមិនកើតបង អត់អីទេអូនយើងជាពុកម៉ាក់ជាមួយគ្នាតើប្រាប់វាបន្តិចទៅអត់មានបញ្ហាអីទេ ហ្នឹងហើយជួយប្រាប់តិចមកព្រោះយើងសិតតែពុំអានគ្នាតាជួយប្រាប់គ្នាតិចទៅក្នុងគ្រាលំបាកហ្នឹងហើយបើសិនជាពីរនាក់ឯងអត់ជួយអញណាហើយកែក្រោយគាត់ជាបាត់ហាងហើយ ហ្នឹងហើយយ៉ាឯងទៅជួយវាមកគ្រាទៅណាបើមិនទៅជួយវាដូចអត់សមណា ហ្នឹងហើយបងចាំស្អែកខ្ញុំទៅកន្លែងបងឯងជួយប្រាប់តិចនិចបងឯងខ្លះខ្លះមក ហ្នឹងហើយអរគុណពីរនាក់ឯងដែលបានជួយអញហ្នឹងហើយអរគុណច្រើនហើយបងប្អូនដែលបានជួយប្រាប់អញ្ចឹងអ្នកនឹងចង់ហូបអីចាំឯងអ្នកប៉ាវ អត់អីទេបងមកពីស្នាពឹងពាក់ខ្ញុំបានខ្ញុំមកជួយបងឯងបងអារឿងតិចនិចរកភ្ញៀវរកអីហ្នឹងខាហាងស្នាគាត់ធ្វើអញ្ចឹងទាំងអស់ណាបើថ្ងៃក្រោយបងឯងមានរឿងអីចាំបងឯងឆាតទៅខ្ញុំក៏បាន ហ្នឹងហើយអីចាំពេលបងមានបញ្ហាចាំបងទេសួរណែឯងហ្នឹងហើយបងសុំសួរមួយហាងស្នាឲ្យតែខែណែឯងមកបងដូចឆ្ងល់ណែឯងដែរជាងសាក់សាក់ស្អាតដូចណែឯងអញ្ចឹងតែខែបានខែ2000អត់ទេ បងឯងនិយាយលើសពេកទេខ្ញុំធ្វើមួយខែបានត្រឹម1000អីហ្នឹងបងពីធ្វើណាវបានច្រើនណាស់បងដល់2000បង តែអូនខែហាងស្នាភ្ញៀវពេញពេញតែវាឲ្យណែឯងប៉ុណ្ណឹងឥឡូវចេះបងមានកំណត់មួយបងឯងធ្វើការមួយបងបងឲ្យតែខែណែឯង2000បងឯងបាច់ត្រាំតិចនិចបងទៀតទេបងឯងមកធ្វើការមួយបងហ្មងបងឲ្យតែខែណែឯង2000 2000មកបានអត់ ឧទាហរណ៍ថាឥឡូវបើខ្ញុំមកកន្លែងមួយថ្ងៃបើគាត់ខឹងខ្ញុំមកខ្ញុំធ្វើមិន អើយណែតែខ្លាចវាទៅអីមើលកូសែងមើលបានដូចវាអត់ណែគិតអីច្រើនបងជាមួយវាមិត្តភក្តិគ្នាតាអូនឯងធ្វើការឲ្យបងដូចធ្វើការវាដែរអញ្ចឹង ហ្នឹងឯងបងចាំមើលខ្ញុំទៅផ្ទះសួរយោបល់ពីស្នាសិនចាំមើលគាត់ឆ្លើយថាម៉េច អូនឯងមិនចាំនិយាយគ្នាមួយវាទេបងមិត្តភក្តិវាចាំបងនិយាយគ្នាឲ្យអញ្ចឹងអូនឯងមិនបាច់ថាអញ្ចឹងទេណា អាឡូសើអាយ៉ាវាបរៀនឯងមិនអីឯងមានយកអីខ្លះនៅ អើយបងឯងមកមានប្រាប់អីផងណាប្រាប់អីណាណីអញអត់យល់សមហ៎អូនឯងពេលមកដល់លោច្រើនអញអត់យល់ទេ ទេតែមិនវាល្អច្រើនវាឈឺអីអា អូអត់ទេវាលោរឿងប្រាក់ខែហ្នឹងណា ប្រាក់ខែគេអាឯងនិយាយចំចំហ្មងណា អូវាលោរឿងឯងហ្នឹងណាហាងមានភ្ញៀវច្រើនប៉ុន្តែប្រាក់ខែឲ្យវាតិចតិចចឹងណាយល់អត់ឯងឲ្យវាតិចពេកអត់សមនឹងសមត្ថភាពរបស់វាទេឥឡូវវានិយាយមួយអញណាវាប្រាប់ថាវាចង់ធ្វើការកន្លែងផ្សេងដើម្បីបានប្រាក់ខែច្រើនជាងនឹង គេអាមានរឿងហ្នឹងទៀតអាហាងឯងចំណូលមួយខែមួយខែបានប៉ុន្មានក៏វាដឹងដែរចាំមើលអញជួបវានិយាយគ្នារឿងហ្នឹងតិចមើលអា អើយឯងមិនបាច់ចង់ជួបវាទេបើសិនជាវាចង់ទៅឲ្យវាទៅទៅអើយសម័យនេះបើអត់មានអ្នកហ្នឹងរកអ្នកផ្សេងទៅខ្វល់អីច្រើនមែន ប៉ុណ្ណឹងសិនទេអញរវល់បន្តិចអាប៉ុន្តែស្អែកឯងទៅនេះអត់ណាចាំអញជាមួយឯងជួបគ្នាផឹកកាហ្វេតិចឯង ហ្នឹងហើយចឹងឯងកុំប្រាប់អាយ៉ាប្រាប់ថាអញនិយាយនឹងអាយ៉ាប្រាប់ឯងលឿននៅ ហ្នឹងហើយឯងបីបារម្ភហ៎អញ្ចឹងប៉ុណ្ណឹងហ្នឹងណា មិនអីការងាររៀបចំរួចរាល់អស់នៅចឹងខែក្រោយហាងខ្ញុំសភោតមកចូលធ្វើការហ្មងណា ខ្ញុំមកមិនបានទេបងអើយខ្ញុំធ្វើការកន្លែងស្នាយូរហើយ អើយឯងទៅខ្វល់អីច្រើនម៉េចគេអ្នកមានគេមិនបានអ្នកធ្វើការឲ្យទេអូនឯងស្មោះត្រង់មួយគេមិនគាត់ថាគេជួយឯងមកជីវិតទេ ខ្ញុំព្យាយាមធ្វើអស់ពីចិត្តទេបងហ្នឹងហើយបង ខ្ញុំរៀនបានតិចពិតមែនប៉ុន្តែខ្ញុំដឹងពីណាល្អពីណាអាក្រក់បើបងឯងចង់បានជាងសាក់ស្អាតស្អាតចាំខ្ញុំណែនាំឲ្យខ្ញុំស្គាល់ច្រើន ធ្វើជាមនុស្សត្រូវចាប់ឱកាសខ្លួនឯងធ្វើចឹងរហូតពេលណាមានបានខ្លួនឯងមើលវាមើលវាមានផ្ទះវាមានឡានហើយឯងមានដូចវាដែរអត់ អាហ្នឹងមកពីស្នាគាត់ខំប្រឹងរកស៊ីមកមានដល់ថ្ងៃហ្នឹង ប្រឹងរស់ស៊ីអីមកពីហេងបានវាមានដល់ថ្ងៃហ្នឹងឥឡូវខ្លួនឯងមិននៅជាមួយបងតិចទៀតហាងបងបើកទល់មកហាងគេធានាថាវាដឹងអត់មានភ្ញៀវហ្មង ហើយឯងកត់នៅហ្នឹង អឺអាសនាឯងមកពីកាល អញមកដូចអត់យូរហ្មងទេប៉ុន្តែអាចស្ដាប់ឮឯងនិយាយហៅបងប្អូនអញទៅធ្វើការកន្លែងឯងដើម្បីឲ្យហាងអញបិទ បើឯងដឹងរឿងហើយអញក៏អត់លាក់ទៀតដែរមកពីអញខេអាយ៉ាវាមានសមត្ថភាពអញចង់ហៅវាទៅដើម្បីចង់ឲ្យវាបានប្រាក់ខែច្រើនជាងនឹងមួយឯងអញធ្វើចឹងមានតផលអី ឯងវាមិនខុសទេអញមិននឹងស្មានថាអញជាមួយឯងរាប់អានគ្នាឯងធ្វើអញ្ចឹងសោះអញគិតឯងជាបងប្អូនជាមួយអញអញខំឲ្យវាមកជួយឯងមិននឹងស្មានថាឯងធ្វើដាក់អញបែបហ្នឹង បងប្អូនអីសម័យឥឡូវគេគិតដូចជាធំវើយ ចុងបងឯងនិយាយអីចឹងស្នាគាត់ខំឲ្យខ្ញុំមកជួយបងឯង អើយស្អីគេឯងមកចង់ឡើងលេងមួយអញអញឃើញឯងព្រោះអញចង់ជួយឯងតើតែឯងមិនព្រមតាមនឹងទៅ បើបងឯងមានជាងខ្ញុំណាបងឯងចាំបាច់អូសទាញខ្ញុំមកហ្នឹងស្អី យីនេះវ៉ៃ ហឹមបានណាសើអាយ៉ាវាប្រាប់អញអស់ហើយអញនេះចាប់ទុកឯងជាមិត្តភក្តិរបស់អញបើនេះអញអត់ជឿអាយ៉ាអឺអញដឹងថាពិតរបស់ឯងហើយបើមនុស្សយើងល្អគេយកភាពស្មោះត្រង់ដើម្បីរកស៊ីមិនដូចឯងទេចាប់ពីថ្ងៃហ្នឹងតទៅអញជាមួយឯងអត់អង្គុយតបជាមួយគ្នាទៀតទេបានអាយ៉ាតោះយើងទៅ